ការអានអត្ថបទខ្លីកូនស្រីពូស្មាញនិងមីងស្មីពូស្មាញនិងមីងស្មីរស់នៅភូមិកោះស្វាយក្បែរវត្តស្លែងពូស្មាញនិងមីងស្មីមានសក់ស្កូវនិងអាយុស្របក់ស្របាលគ្នាពូមីងធ្វើស្រែរងាស់ស្ករត្នោតនិងដេរស្មុកពូមីងតែងស្រមៃចង់រស់នៅក្នុងផ្ទះធំស្កឹមស្កៃមានដំណាំច្រើនស្អេកស្កះពូមីងមានកូនស្រីស្រស់ស្អាតម្នាក់ឈ្មោះស្រគាំស្រគត់ស្រគំស្លូតបូតស្ងៀមស្ងាត់និងស្វះស្វែងរៀនសូត្រស្រគាំជាសិស្សពូកែខាងស្មូតកំណាព្យប្រចាំសាលាស្វាយលើពូមីងតែងតែញញឹមនៅពេលស្រគាំស្មូតកំណាព្យឲ្យស្ដាប់